ីបានជាណប់ហេនត្រីកាសាក់នឹងត្រៀមតបោះដើម្បីសុំទោសម៉ាដូណារងកំហុសខុសឆ្គងកន្លងមកដុកទ័រ K ថៃសម្រាប់លោកអ្នកថិតថេជានិរន្តសិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Bigland ក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីចង់សុំទោសដល់មនុស្សម្នាក់ឈ្មោះប៉ៅសរ៉ែនហៅម៉ាដូណាដែលគេស្គាល់ថាជាប៉ុនរបស់ខ្ញុំអញ្ចឹងណាហើយយ៉ាមួយរយៈចុងក្រោយនេះគេសង្កេតឃើញគូស្នេហ៍ស្រឡាញ់ភេទដូចគ្នាមួយគូលោកម៉ាដូណានិងដប់ហេនត្រីមិនដែលឃើញបង្ហាញភាពផ្អែមល្ហែមដូចពេលមុនទៀតនោះទេក្រពើតែចូលរួមកម្មវិធីតូចធំក្នុងសិល្បៈម្ដងឃើញតែរាជនីមកសេះនៅតែម្នាក់ឯងប៉ុណ្ណោះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ស្រាប់តែម្សិលមិញនេះកំឡោះសង្ហានដប់ហេនត្រីបានបង្ហោះវីដេអូឃ្លីបថានៅថ្ងៃនេះលោកបានកោសដើម្បីជាការសុំទោសដល់លោកពៅសារ៉ែនហៅម៉ាដូណាដែលគ្រប់គ្នាស្គាល់ថាជាភរិយារបស់លោកបានស្រឡាញ់មើលចិត្តខ្លាំគ្នាអស់រយៈពេលជាច្រើនឆ្នាំមកនេះក្រៅពីការសាកសំទោសនៅកំហុសឆ្គងដែលបានធ្វើដាក់ម៉ាដូណាកន្លងមកណប់ហេងត្រីនឹងតបោះនៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2020នេះផងដែរនៅវត្តស្រែ100បន្ថែមពីនេះលោកបានសន្យានឹងខ្លួនធ្វើជាមនុស្សថ្មីនឹងហេងពីមុនក្រៅពីបោះការសាកហើយហើយខ្ញុំនឹងធ្វើជាមនុស្សម្នាក់ថ្មីបន្ទាប់ពីខ្ញុំបួសហើយគឺខ្ញុំនឹងវិលត្រឡប់មកវិញហើយខ្ញុំនឹងធ្វើជាមនុស្សម្នាក់ដែលគ្រប់គ្នាស្គាល់ថាជាប្តីរបស់ម៉ាដូណាជាសង្សាររបស់ម៉ាដូណាម្នាក់ដែលស្រឡាញ់គ្នាអញ្ចឹងហើយអរគុណគ្រប់យ៉ាងសម្រាប់ពួកកន្លងមកហើយសូមជួយចែករំលែកវីដេអូមួយនេះផងដើម្បីឲ្យគ្រប់គ្នាទាំងអស់បានដឹងពីកំហុសរបស់ខ្ញុំដែលខ្ញុំបានធ្វើដាក់គាត់កន្លងមកហើយថ្ងៃនេះដែរគឺខ្ញុំបានដឹងខ្លួនហើយដឹងពីកំហុសដែលខ្ញុំបានធ្វើហើយខ្ញុំនឹងកែខ្ញុំនឹងធ្វើត្រឡប់មកធ្វើជាហេងពីមុនឲ្យតរទៅបានសម្រាប់អ្នកទាំងអស់គ្នាក៏ដូចជាសម្រាប់មនុស្សម្នាក់ដែលខ្ញុំស្រឡាញ់ឈ្មោះម៉ាដូណាចំពោះកំហុសឆ្គងដែលណប់ហេងត្រីធ្វើដាក់ម៉ាដូណាដល់ថ្នាក់កោសក់តបួសនេះដែរមិនដឹងថាមានរឿងអ្វីនោះទេសង្ឃឹមថាអ្នកទាំងពីរនឹងបញ្ជាក់ពីមូលហេតុដែលឈានទៅដល់ការកោសក់សំទោសនិងតបួសឲ្យមហាជនបានជ្រាបកាន់តែច្បាស់ផងចោះនាងខ្ញុំថនមេសាពីសិល្បៈកំសាន្តដើមដងញូង